ព្រមទររតាសនកិច្ចខ្ញុំបាទសូមបន្តនៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗបន្តទៀតបាទអៃដាមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងារពលកលកម្មគរចំណាក់ស្រុកនៃខេត្តព្រៃវែងបានបញ្ជាក់ដូចថាគឺនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខនោះគឺអៃដាមបានលើកទឹកចិត្តឲ្យមន្ត្រីមូលដ្ឋានបាទរៀបចំម្ចាស់ការរៀបចំនូវពិធីសំណេះសំណាលជាមួយនឹងបងប្អូនកម្មគរពលកលចំណាក់ស្រុក ដែលនឹងមកកានសកកំណត់ដើម្បីបង្កានភាពរីជរាយនិងភាពសបាយរីជរាយសាមគ្គីភាពនៅមូលដ្ឋានផងដែរអាយ្យកតម្ពរមសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមកាងារពលករចំណាស់ស្រុកនៃខេត្តព្រៃវែងនិងរៀបចំកម្មវិធីជួបជុំសំណេះសំណាលជាមួយនឹងបងប្អូនពលករកម្មករចំណាស់ស្រុកនៅក្នុងឱកាសពិធីបន់ជួឆ្នាំថ្មីប្រពៃជាតិនេះទៀតខាងមុខដើម្បីបង្កានភាពរីជរាយនិងសាមគ្គីភាព កិច្ចប្រជុំនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី17ខែមីនានៅសាលប្រជុំក្រសួងមុខងារសាធារណៈដែលមានការអញ្ជើញចូលរួមពីអគ្គនាយកមន្ទីរលោកជំទាវលោកលោកស្រីជាប្រធានអនុប្រធានសមាជិកនិងក្រុមការងារកម្មកောពលករចំណាក់ស្រុកខេត្តព្រៃវែងសរុបចំនួន60នាក់អគ្គនាយកព្រំសខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានស្នើឲ្យក្រុមការងារពលករចំណាក់ស្រុកនៃខេត្តព្រៃវែងមច្ចការរៀបចំកម្មវិធីជួបជុំសំណេះសំណាលនេះនៅតាមភូមិឃុំនិងស្រុក នៅពេលដែលគណៈកម្មការនិងបុ្លកករចំណាក់ស្រុកវិលត្រឡប់ទៅលេងស្រុកកំណត់វិញនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខអាយ៉ាដាំរដ្ឋមន្ត្រីប្រធានក្រមការងារបានផ្ដំផ្ញើពិសេសដល់ក្រមការងារត្រូវចុះជួបសួរសុខទុក្ខគណៈកម្មការបុ្លកករចំណាក់ស្រុកដោយផ្ទាល់ទៅតាមក្នុងផ្ទះតែម្ដងអាយ៉ាដាំរដ្ឋមន្ត្រីព្រំសុខាប្រធានក្រមការងារគណៈកម្មការបុ្លកករចំណាក់ស្រុកនៃខេត្តព្រះវិញ្ញាមានប្រសាសន៍បញ្ថាំថាគណៈកម្មការចំណាក់ស្រុករយៈពេលកន្លងមកបានជួយលើកស្ទួយជីវភាពរបស់ក្រុមសាច់ញាតិគ្រួសាររបស់ខ្លួន នៅក្នុងការជួបប្រជុំប្រជាច័ន្ទកូវីដ19នៃការងារបោះឆ្នោតគុំសង្កាត់ជូនគណៈបកប្រជាជនកម្ពុជាដែលត្រូវបានជ័យជំនះដល់ត្រចះត្រចង់កាលពីថ្ងៃទី5មិថុនាឆ្នាំ2022សម្រាប់ការបោះឆ្នោតជាតិក្រមការងារគ្រប់ធ្នាក់ត្រូវផ្សព្វផ្សាយជាប្រចាំជាមួយនឹងបងប្អូនគណៈកម្មការមូលកោជំណាក់ស្រុកនិងបន្ទាប់បោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាឲ្យស្ញាក់រឿងរហូតដើម្បីរក្សាសុកសន្តិភាពវัฒនភិបវិលរភិបរបស់ជាតិមាតុភូមិនិងប្រជាជន សូមជម្រាបថាក្រមការងារកម្មករពលករចំណាក់ស្រុកនៃខេត្តព្រៃវែងត្រូវបានបង្កើតឡើងកាលពីឆ្នាំ2017ខេត្តព្រៃវែងមានកម្មករពលករចំណាក់ស្រុកសរុបចំនួន189276នាក់នៅក្នុងនោះមានស្រីចំនួន101147នាក់ក្នុងនោះក៏មានកម្មករពលករចំណាក់ស្រុកក្នុងប្រទេសចំនួន168100នាក់ស្រីចំនួន92503នាក់ ក្នុងកម្មកតាពលករចំណាក់សកក្រៅប្រទេសចំនួន21176នាក់ក្នុងនោះមានស្រីចំនួន8641នាក់